សម្ភាសជាប់បានទៅដល់អាមេរិកសម្រាប់ខ្ញុំដូចជាការយល់សប្តិមួយអញ្ចឹងពីព្រោះខ្ញុំធ្លាប់សម្ភាសធ្លាក់ម្ដងប៉ុន្តែថ្ងៃនេះគ្រប់យ៉ាងគឺជាការពិតជាអត់នឹកស្មានសោះថាថ្ងៃមួយខ្ញុំអាចមកថត vlog ឲ្យបងប្អូនមើលពីទឹកដីអាមេរិកផ្ទាល់ហើយនៅ Washington នេះខ្ញុំបានទៅដល់ណាខ្លះមកមើលទាំងអស់គ្នាជំរាបសួរ Good morning បងប្អូនពីទីក្រុង Washington អញ្ចឹង vlog នេះគឺតពី vlog លើកមុនពេលខ្ញុំមកដល់អាមេរិកព្រឹកដំបូងនៅ Washington ងើបឡើងមកញ៉ាំ breakfast នៅ hotel នឹងឯងម្ហូបនៅនឹងខ្ញុំញ៉ាំអត់សូវត្រូវមាត់មែនទេញ៉ាំកូនបើគេ call video មកលេងចែអូយនឹកណាស់ breakfast រួចភ្លាមខ្ញុំចេញមកមុខអូតែលមកថតរូបលេងពី3ប៉ុស្តិ៍ហើយចង់ដឹងថាពេលព្រឹកព្រលឹមនៅនេះស្រស់ស្អាតប៉ុណ្ណាម៉ោង 9:50 នាទីបើគិតទៅម៉ោង 7:10 ព្រឹកឯងពួកខ្ញុំដើរទៅរកស្ថានីយ៍រថភ្លើងនៅជិតអូតែលនឹងទេហើយនេះសម្រាប់ស៊ីនីខ្ញុំទាំង3ពួកគាត់ដូចជាបងស្រីខ្ញុំអញ្ចឹងសាក់ទាយមើលថាគាត់ជាណាគេចាគឺជា professor មុខវិជ្ជា finance ខ្ញុំបច្ចុប្បន្នប៉ុន្តែពេលហ្នឹងខ្ញុំអត់ទាន់ជាសិស្សគាត់នៅឡើយទេនៅណេះពេល purchase សបុតរថភ្លើងគឺវាចេញជាកាតមកបែបនេះខុសពីការខ្ញុំទៅជប៉ុនទិញមកចេញបានជាសបុតទូចមួយហើយកន្លែងដែលពួកខ្ញុំត្រូវទៅក្នុងថ្ងៃនេះគឺទៅ visit Georgetown University ដូចទៅ tour សាលាគេអញ្ចឹងណាប៉ុន្តែឥឡូវអត់ទាន់ទៅដល់លេកំពុងនាំគ្នាឈប់ថតរូបនៅ Circle Park ណាសិនដោយសារតែមានផ្កា tulip ស្អាតខ្លាំងលើកទី1ខ្ញុំបានឃើញបងគាត់នាំគ្នាហៅខ្ញុំកូនបើព្រោះឃើញខ្ញុំតូចពេក ហើយមើលរំឡើងចិត្តឆឹងការប៉ັດមានតែតិចអីណាស់ណាទេប៉ុន្តែធ្វើមិនបើមនុស្សគ្នាចង់ពាក់ហើយឥឡូវនឹងដល់ម៉ោងញ៉ាំបាយថ្ងៃហើយបន្តតាណាទៅមុខអត់តន់កាសទេរកអីញ៉ាំម្នាក់មួយម៉ាត់សិនខ្ញុំបាន ramen មួយចាននេះញ៉ាំឆ្ងាញ់បោះគេថ្លៃបន្តិចប៉ុន្តែអត់អីរសជាតិអាចទទួលយកបានមុខនឹងក៏ប៉ັດចង់ញ៉ាំ sushi ទេប៉ុន្តែនឹកឃើញថាវាអត់មានទឹកស៊ុបហុតដល់អញ្ចឹងក៏ទិញអានេះវិញញ៉ាំហើយចេញមកក្រៅថតរូបថតវីដេអូលេងជាមួយសិស្សច្បងខ្ញុំនិយាយទៅសុទ្ធតែសិស្សច្បងហើយបន្ទាប់មកពួកយើងដើរបន្តដំណើរទៅមុខទៀតទៅមុខនឹងគឺទៅរក Georgetown University នឹងឯងប៉ុន្តែពេលដើរតាមផ្លូវទេសភាពស្អាតពេកខ្ញុំមិនអាចបិទភ្នែក ignore ទេសភាពទាំងអស់នឹងបានទេអញ្ចឹងគឺត្រូវតែថតស្អាតទេទៅឥឡូវនេះខ្ញុំដើរមកដល់ Georgetown នៃបងប្អូនប៉ុន្តែអត់ទាន់ដល់ University គេនឹងទេ School bus នេះខ្ញុំធ្លាប់តែឃើញក្នុងរឿងឥឡូវបានឃើញផ្ទាល់ហើយខ្ញុំមើលរឿង Harry Potter ច្រើនពេកក៏មិនដឹងព្រោះពេលទៅដល់ Georgetown University នឹងភ្លាមខ្ញុំឡើងមានអារម្មណ៍ថាដូចនៅក្នុងរឿងហ្នឹងសាលាគេនេះធំមែនហើយបើតាមខ្ញុំ search មើលសាលានេះ is the largest one នៅ Washington នៃ I'm happy to show you guys around today. ថ្ងៃនេះបានបងស្រីស្អាតមិញធ្វើជា guide នាំពួកខ្ញុំដើរមើលជុំវិញខាងក្នុងបរិវេណសាលានឹងថាមានអីគេខ្លះ For some reason, I don't know if you guys have seen the show Impractical Jokers, but actually one of them គ្រាន់តែសាច់ដើមមើលជុំវិញសាលាគេនឹងមកហត់គួសមដែរហ្នឹងខ្ញុំថតនេះកាត់ទេប៉ុន្តែចាក់ស្ដែងទស្សនវិជ្ជាក្នុងសាលាហ្នឹងគឺមានច្រើនទៀតដែលខ្ញុំអត់បានថតឲ្យបងប្អូនឃើញថតមិនអស់ទេបើសាលាគេធំម្លឹងនោះណាមួយខ្ញុំហត់ផងទៅក៏ខ្ញុំព្យាយាមថតបានប៉ុណ្ណាយកមកប៉ុណ្ណឹងសិនប៉ុន្តែប្លង់ដែលខ្ញុំថតឲ្យបងប្អូនមើលហ្នឹងសុទ្ធតែប្លង់ស្អាតឯនេះខ្ញុំអត់ច្បាស់ថាកន្លែងនេះជាអីទេប៉ុន្តែមើលទៅដូច church គេមួយអញ្ចឹងសំខាន់ថ្ងៃដែលពួកខ្ញុំទៅហ្នឹងគឺប៉ះចំថ្ងៃសិស្សគេនៅនឹងមានដូចជាការតាំងពិព័រណ៍អីមួយអញ្ចឹងគេដាក់លក់អីពេញនឹងឯងអានេះខ្ញុំចូលមកដល់ខាងក្នុងសាលាគេហ្មងណាអញ្ចឹងបន្ទាប់ពីដើរមើលជុំវិញសាលាគេសពអស់ហើយឥឡូវពួកខ្ញុំឡើងមកអង្គុយស្ដាប់គេ present information ខ្លះពីសាលាមួយនេះចំណុចពិសេសរបស់ Georgetown នឹងហើយនឹងព័ត៌មានផ្សេងទៀតចឹងណាហើយចប់ពីនឹងទៅគឺរួចរាល់ហើយឥឡូវពួកខ្ញុំដើរចេញពី Georgetown University នឹងទៅវិញហើយខ្ញុំមកថតតារាងបាល់គេឲ្យបងប្អូនមើលម្ដងទៀតព្រោះអីថតមុននឹងអត់ទាន់មានមនុស្សមកលេងទេពេលមកដើរនឹងជើងឯតែទៅវិញជិះសុត Uber ជិះនឹងគឺជិះទៅរកអីញ៉ាំព្រោះអីចិត្តដល់ម៉ោងបាយល្ងាចទៀតហើយខ្ញុំមកញ៉ាំអីនៅ Chinatown ថ្ងៃទី1ខ្ញុំ that's it អស់ហើយឥឡូវចូលមកដល់ថ្ងៃទី2ម្ដងក្នុងថ្ងៃបន្ទាប់នេះពួកខ្ញុំធ្វើដំណើរទៅ visit Lockheed Martin នៅឆ្ងាយគួរសមដែរប៉ុន្តែខ្ញុំអត់បានថតទេព្រោះខុស policy គេអញ្ចឹងបានន័យថាដែលខ្ញុំថតនេះគឺពាក់កណ្ដាលថ្ងៃបាត់ទៅថ្ងៃទី2នេះរៀង special បន្តិចហើយបាន school president នាំមកមើល White House ផ្ទាល់ចេញពីនឹងបន្តដំណើរទៅមុខទៀតគឺដើរមករកកន្លែងនេះដើម្បីថតរូបជុំគ្នាកន្លែងនេះគេហៅថា US Capitol ឬក៏អ្នកខ្លះហៅថា Capitol Building មកដល់នេះមានផ្កា tulip ទៀតហើយអូយជីវិតខ្ញុំឃើញ tulip គឺស្រស់បំប្រងតែម្ដងហើយបានបងស្រីខ្ញុំនេះដើរកាន់ដៃទៀត sweet ហ្មងណា tulip នេះ everywhere សូម្បីតែនៅតាមផ្លូវក៏មានដែរហើយពេលខ្ញុំទៅនឹងគឺប៉ះរដូវ cherry blossom ទៀតចឹងគឺរត់តែស្អាតប៉ុន្តែតទៅពេលខ្ញុំទៅដល់ New York បានកាន់តែស្អាតទេសភាពដែលខ្ញុំថត
ដែលបងប្អូនមើលនៅ Washington នេះស្អាតប៉ុណ្ណឹងឯងត្រូវអត់ប៉ុន្តែចង់ប្រាប់ថានៅ New York ស្អាតជាងនឹងទៀតចឹងបងប្អូនកុំភ្លេចតាមដានក្នុង vlog ខ្ញុំបន្ទាប់ណាចូលមកដល់ថ្ងៃថ្មីទៀតហើយថ្ងៃទី3ងើបព្រលឹមឡើងញ៉ាំ breakfast កូនគីខលមកដូចរាល់ដងចឹងអាកាសធាតុព្រឹកនេះកំពុងតែត្រជាក់ស្រាប់ផងឆ្លៀតមកភ្លៀងថែមទាំងព្រលឹមទៀតណាអញ្ចឹងកម្រងថ្ងៃនេះគឺនាំគ្នាមកមើល National Museum of Natural History គឺជាសារមន្ទីរបងប្អូនហើយពេលខ្ញុំទៅដល់ហ្នឹងត្រូវដើរទៅខាងក្រោយទៅតម្រង់ជាជួរពីក្រោយជាមួយគេមកវិញកន្លែងនេះខ្ញុំអត់ដឹងថាមិត្តភក្តិខ្ញុំដាក់កាមេរ៉ាពីក្រោយសោះតទៅពេលយកវីដេអូមក edit បានដឹងអូយពេលនឹងតិចមែនបងប្អូនហើយខ្ញុំនេះឆ្លៀតបាត់ស្រោមដៃមកចាហៀងទៀតចឹងទៅនៅសល់តែមួយចំហៀងហួសចិត្តខ្លួនឯងហ្មងខ្ញុំគិតថាពេលនឹងប្រហែលជាខ្ញុំភ្លេចនៅលើ Uber ក៏មិនដឹងអត់អីទេតែឥឡូវមកមើលក្នុង museum គេវិញណាចាកន្លែងនេះខ្ញុំថាឈរថតរូបតែខ្ញុំទេតែងាកក្រោយទៅឃើញក្មេងៗមួយក្រុមនោះពួកគាត់នាំគ្នាឈរសួរនិយាយមួយខ្ញុំដែរខ្ញុំចេះតែឆ្លើយឆ្លងនឹងគេវិញតាមនឹងទៅគេស្ដាប់ខ្ញុំយល់មិនយល់ខ្ញុំអត់ដឹងទេអូខ្ញុំភ្លេចប្រាប់បងប្អូនថាក្នុង museum នេះធំខ្លាំងណាស់ហើយក្នុងនឹងគេមានចែកជា category របស់គេដូចនៅក្នុង hall មិញគេដាក់ជាពពួក mammals ឥឡូវខ្ញុំដើរមក hall ខាងនេះមកមើលពួកសត្វសមុទ្រវិញមាន jellyfish មានដើកមានត្រីហើយអាត្រីនេះត្រីគេល្បីបងប្អូនធ្លាប់ឃើញអត់ហើយបើកន្លែងនេះវិញគេចង់បង្ហាញថា more than just fish and water the global ocean system នឹងតើវាបែបមើលចង់និយាយថាសម្រាប់ខ្ញុំប៉ុណ្ណាគឺលោយខ្ញុំឈរមើលតែឯងឡើងជក់ចិត្តដិតអារម្មណ៍ហើយដើរឡើងមួយថ្ងៃតែនឹកឃើញថាផ្លេចថត outfit ខ្លួនឯងឯណាឥឡូវនឹងខ្ញុំឡើងទៅជាន់ខាងលើមួយទៀតទៅរកមើលមេមបើអូយពេលនឹងខ្ញុំ excited ខ្លាំងណាស់គ្រាន់តែមកដល់ section មេមបើនេះភ្លាមណាប៉ុន្តែមកដល់គេបិទបាត់អូយសែតមែនតើបងប្អូនមើលតែមុខខ្ញុំពេលនោះគិតថាបានឃើញហើយតែគេបិទចឹងបានមើលតែ sample គេដាក់ឲ្យនេះទេអ្វីដែលខ្ញុំចាប់អារម្មណ៍មួយទៀតគឺពេលខ្ញុំទៅ museum ហ្នឹងឃើញមានសិស្សសាលាគេទៅមើលច្រើនរបៀបថាគ្រូគេនាំដើរមើលចឹងហើយខ្ញុំឥឡូវហ្នឹងអត់ដឹងដើរទៅណាមកណីទៀតទេចេះតែដើរទៅជ្រុលជាដើរឡើងមកដល់ខាងលើកន្លែងមេអំបៅនេះហើយទោះបីជាគេបិទក៏នៅតែដើរដែរយីតាំងពីខ្ញុំមករហូតដល់ខ្ញុំចេញទៅវិញអត់តន់រាំងភ្លៀងទៀតណាឥឡូវហ្នឹងខ្ញុំកំពុងដើរទៅរកអីញ៉ាំព្រោះនៅនេះម៉ោង12ថ្ងៃត្រង់ហើយតែអត់មានថ្ងៃអីសោះហ្មងបងប្អូនគឺត្រជាក់មែនតើហ្មងខ្ញុំនិយាយនេះឡើងចង់ចេញផ្សែងហីពួកខ្ញុំដើរមកដល់ក្នុងផ្សារគេដើម្បីមករកអីញ៉ាំតែពេលនឹងខកចិត្តហ្មងមនុស្សកំពុងតែឃ្លានផងអត់បានរបស់ឆ្ងាញ់ញ៉ាំអត់ត្រូវមាត់ខ្ញុំបន្តិចសោះធ្លាប់តែញ៉ាំម្ហូបកូរ៉េនៅខ្មែរត្រូវមាត់ដល់ពេលមកសាក់ម្ហូបកូរ៉េនៅស្រុកនេះដល់កអស់ហើយបងប្អូន see you in New York